ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជំរាបជូននៅព័ត៌មានកំសាន្តចារឬក៏អ៊ីញូពីបណ្ដាញទូរទស្សន៍ព័ត៌មានBTV ដែលសូមឲ្យដងដែរទស្សនិកជនជួបជាមួយនឹងនាងខ្ញុំអេលីសានិងមកជំរាបជូនទស្សនិកជនដែលប្រព័ន្ធទៅនឹងព័ត៌មានកំសាន្តតេតងទៅនឹងសិល្បករសិល្បការនីជាពិសេសនោះគឺការសម្ពោធនៅខ្សែភាពយន្តហើយយើងមាននៅព័ត៌មានកំសាន្តអន្តរជាតិជាច្រើ
ព្រមទាំងអ្នកស្នេហ៍ជនយើងផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដែលទើបតែកើតឡើងថ្មីៗចាកការពីម្សិលមិញនេះនៅក្នុងនោះរដ្ឋាភិបាលកម្ពុជាគឺបានសម្រេចប្រកាសផ្អាកនៅអាជីវកម្មមួយចំនួនដែលមានដូចជារោងភាពយន្តក៏ដូចជាអាជីវកម្មចាក់ KTV និងភោជនីយដ្ឋានដើម្បីចូលរួមទប់ស្កាត់នឹងបង្ការនៃការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជាអញ្ចឹងកុំភ្លេចបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនដែលកុំភ្លេចចានៅវិធីនៃការការពារខ្លួនតាមរយៈការប្រកាសរបស់ក្រសួងសុខាភិបាលកុំភ្លេចរុសានៅក្នុងការលាងដៃជាមួយនឹងជែលនិងអាល់កុលហើយបើមាននៅការចេញទៅខាងក្រៅកុំភ្លេចពាក់ម៉ាស់ដើម្បីចូលរួមប្រយុទ្ធប្រឆាំងនឹងកូវីដ-19នៅក្នុងប្រទេសកម្ពុជា នេះបយងតាមលិខិតរបស់ក្រសួងសុខាភិបាលដែលបានចេញកាលពីថ្ងៃទី 8 កន្លងទៅនេះរាជរដ្ឋាភិបាលសម្រេចឲ្យបិទជាបណ្ដោះអាសន្ននៅទីតាំងកំសាន្តនានាដើម្បីការពារការរីករាលដាលនៃជំងឺឆ្លង COVID-19 នៅក្នុងនោះគឺរួមមានដូចជាក្លឹបកំសាន្ត KTV រោងភាពយន្តសារមន្ទីររួមនឹងសាលារៀនមួយចំនួនផងដែរ នៅក្នុងលិខិតរបស់ក្រសួងសុខាភិបាលបានថ្លែងថាសេចក្តីដូចមានចែងនៅក្នុងកម្មវត្ថុក្រសួងសុខាភិបាលសូមជម្រាបជូនទៅដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងទេសចរលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងឯកឧត្តមលោកជំទាវអភិបាលគណៈអភិបាលរាជធានីខេត្តមេត្តាជ្រាបឲ្យដឹងថាដោយបានគោលការណ៍ដ៏ខ្ពង់ខ្ពស់ពីសម្តេចតេជោនាយករដ្ឋមន្ត្រីសូមបិទក្លឹបកំសាន្តរោងភាពយន្តសារមន្ទីរនិង KTV នៅទូទាំងប្រទេសដោយអនុវត្តចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅរហូតដល់មានការជូនដំណឹងជាថ្មីអាស្រ័យហេតុនេះសូមឯកឧត្តមលោកជំទាវរដ្ឋមន្ត្រីនិងឯកឧត្តមលោកជំទាវអភិបាលគណៈអភិបាលរាជធានីខេត្តមេត្តាចាត់ចែងអនុវត្តទៅតាមសមត្ថភាពរបស់ខ្លួនឲ្យមានប្រសិទ្ធភាពខ្ពស់សូមឯកឧត្តមលោកជំទាវរដ្ឋមន្ត្រីនិងឯកឧត្តមលោកជំទាវអភិបាលនៃគណៈអភិបាលរាជធានីខេត្តទទួលនៅការគោរពរាប់អានដ៏ស្មោះស្ម័គ្រពីខ្ញុ